ហើយធ្លាក់ដំណឹងយោធាមីយ៉ាន់ម៉ាចេញដឹកការចាំចាប់មីសក្រែនមីយ៉ាន់ម៉ាកំពុងនៅថៃទីបេសអាឡូវ៉ារ៉ាជ្រើសយកផលិតផលល្អដើម្បីសុខភាពល្អទោះបីជាកម្មវិធីប្រកួតមីសក្រែនអ៊ីនធឺណាសិនណលពីពមភ័យត្រូវបានបញ្ចប់ទៅក៏ពិតមែនក៏ប៉ុន្តែសម្រាប់បេក្ខភាពបវរកញ្ញាប្រទេសមីយ៉ាន់ម៉ាហាក់បីដូចជាមិនទាន់ចប់បេសកកម្មរបស់ខ្លួនអ៊ីចឹងដោយសារតែនាងរស់នៅបន្តក្នុងប្រទេសថៃប្រមាណជា
ធាកាលពីពេលកន្លងទៅក្នុងថ្ងៃប្រកួតដាច់ព្រ័ត្រមួយវិញទៀតដោយសារតែប្រទេសមីយ៉ាន់ម៉ាបានបិទជើងហោះហើរអស់ពុំអាចធ្វើដំណើរបានទន្ទឹមនឹងការរស់នៅក្នុងប្រទេសថៃគេឃើញថានឹងត្រូវបានយកចិត្តទុកដាក់យ៉ាងពិសេសពីក្រុមហ៊ុន Miss Grand International ជាពិសេសលោកណាវ៉ាត់ដែលតែងតែជួយជ្រោមជ្រែងនាងកន្លងមកដោយឡែកថ្មីៗនេះមហាជនមានការព្រួយបារម្ភយ៉ាងខ្លាំងបន្ទាប់ពីលេចឮដំណឹងថារដ្ឋាភិបាលយោធាប្រទេសមីយ៉ាន់ម៉ាបានចេញដីកាចាប់ខ្លួននាងហានឡៃដែលកំពុងរស់នៅក្នុងប្រទេសថៃក៏ប៉ុន្តែគេក៏ពុំទាន់អាចដឹងច្បាស់ថាមានដីកាចាប់នាងមែនឬក៏យ៉ាងណាដែលស្របពេលក្រោយលេចឮដំណឹងនេះខាងក្រុមហ៊ុននឹងលោកណាវ៉ាត់បានត្រួតពិនិត្យមើលគ្រប់ទីស្នាក់ការទាំងអស់របស់មីយ៉ាន់ម៉ាតែពុំឃើញមានឈ្មោះបពរកញ្ញានាងហានឡៃនោះឡើយដែលមានតែតារាមីយ៉ាន់ម៉ា25នាក់ផ្សេងទៀតដែលកំពុងតែជាប់ឈ្មោះក្នុងបញ្ជីចាប់ខ្លួនបើតាមការបញ្ជាក់របស់លោកណាវ៉ាត់បានឲ្យដឹងថាទោះបីជាយ៉ាងណាក៏ដោយក៏លោកនៅតែការពារហានឡៃយ៉ាងពេញទំហឹងផងដែរទន្ទឹមនឹងនេះរឿងបន្តនឹងទៅជាយ៉ាងណាគេពុំទាន់អាចដឹងច្បាស់នោះទេនៅពេលនេះគឺរង់ចាំមើលស្ថានភាពសិនThe Best Aloe Vera ជ្រើសយកផលិតផលល្អដើម្បីសុខភាពល្អ